សូមស្វាគមន៍បងប្អូនទាំងអស់គ្នាទស្សនាវីដេអូទី2របស់ខ្ញុំធ្វើការមកលេងកំសាន្តនៅភ្នំឧដុង្គនៅនេះអត់ខ្វះអីលក់ទេឲ្យតែបងប្អូនមានលុយទិញគឺមានគ្រប់សពតែម្ដងគឺបងប្អូនចូលចិត្តអីទិញនឹងទៅគឺសម្រាប់ខ្ញុំចូលចិត្តឃ្មុំអាំងអំបិលម្ទេសបើនិយាយអំពីតម្លៃវិញគឺតាមតូចតាមធំមួយខាំ 10000 រៀលបើនិយាយអំពីកន្លែងគាត់នេះវិញគឺឃ្មុំអាំងអំបិលម្ទេសនេះគឺមានរសជាតិឈ្ងុយឆ្ងាញ់បើនិយាយអំពីក្បាលទឹកឃ្មុំវិញគឺល្អណាស់ធំមែនតើធម្មជាតិបងប្អូនអរគ្នាបន្ទាប់ពីយើងធ្វើការទិញអីញ៉ាំរួចហើយគឺយើងបន្តដំណើរទៅឡើងព្រះសក្យមុនីចេតិយទៀតធ្វើការឡើងទៅខាងលើទាំងអស់គ្នាបងប្អូនអរគ្នាតែទេសភាពនៅខាងលើនេះគឺស្រស់ស្អាតយ៉ាងណាស់ដែរទោះតែខែនេះរៀងក្តៅបន្តិចមែនប៉ុន្តែនៅតែបងប្អូនមកលេងបន្តជាហូរហែតាំងពីព្រឹកទៅល្ងាចគឺមកដាច់ទេបងប្អូនអរគ្នាបងប្អូនខ្លះគាត់បានឡើងទៅខាងលើហើយឥឡូវពេលនេះគាត់ខ្លះគាត់បានចុះមកវិញហើយ피도 해보는 거.